អាយ៉ាអើតតតតតតអេ OK ត Hello ថ្ងៃនេះម៉ាក់មីងនាំកូនកូនលេងហ្គេមទៀតហើយលេងហ្គេមតឹងកដាថ្ងៃចេះហ្មងមែនអត់ មែន រាល់ដងយើងធ្លាប់តែលេងហ្គេមអឺអឺអីគេល្ងាចឥឡូវនេះមើលមេឃនេះថ្ងៃចេះអញ្ចឹងយើងលេងហ្គេមអឺចាក់ទឹកពេងប៉ោងណាម៉ាក់មីងឲ្យបញ្ជុលទៅពួកយើងហើយអញ្ចឹងចាក់បើសិនជាក្នុងពេងប៉ោងនេះចាក់ទៅចេញពោអញ្ចឹងពួកយើងឈ្នះបានហត់ដក10ដើម OK ហើយនឹងលុយចំនួន2000រៀល OK អញ្ចឹងត្រៀមហើយនៅ ហើយ OK អញ្ចឹងម៉ាក់មីងឲ្យប៉ាវណារក្សាធីតាជាមួយនឹងបូរីពេលមីងរាប់ដល់3ចាំប៉ាវណា1 2 3 OK ធីតាឈ្នះគេតោះអឺទៀតបូរីប៉ាវជាមួយនឹងអឺ OK OK តោះធីតាចាក់បែកអត់ ចាក់ចាក់ចាក់ អីយ៉ាយ៉ាយ៉ាអេ ជីប៉ ជីប៉ ជីប៉អេ OK មិនបានចាក់អត់បែកចឹងមើលដល់កចាក់ប៉ុណ្ណឹងចាក់អត់បែកយេ OK ចឹងបានហត់ដក10ដើមហើយនឹងលុយ2000រៀល OK តើអ្នកបន្តតោះតើស្លាញ់ពោអីមកក្រា តាមមីអូននេះហើយ យ៉ា OK OK ប៉ុណ្ណឹងបានហើយតើប៉ុណ្ណឹងបានហើយតើ OK ចឹងដល់ចេញពោហើយណាអញ្ចឹងមកក្រាឈ្នះទៀតហើយ តោះ តោះអឺនិនយ៉ាលើកមកលើកមកលើកមក ចេញពោតា សង្ស័យហ៎សង្ស័យហ៎យ៉ាចេញពោតា ចាក់ចាក់បាយដល់ ចាក់បាយមកយេអូយខ្លាំងខ្លាំងម៉េះសើចេញពោតោះអញ្ចឹងអូផ្លេច5អ្នកចាញ់ម៉េច ចាញ់ប៉ាតម្សៅ អ្នកចាញ់ម៉េច នេះដាក់សាយ នេះអ្នកចាញ់ប៉ានម្សៅគេតោះកាន់មកជិលឲ្យប្រយ័ត្នតិចនោះដូចមុតហែនបាត់ហើយតោះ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 មុតតិចគេរបួសក្រៅបេះដូងហើយមិនឈឺចាប់ដូចនេះទេតោះ បាយ លើកមកលើកមកអាយ៉ាអើតតតតតតអេ OK ដល់កបរិយតម្លាក់បញ្ចូលចូលក្នុងកៅបណ្ដោយតតទៅអ្នកណាគេត បាយ បៃប៉ោងក្រាស់ក្រាស់មិនប្រកាសថាមានទេណាទៅស្លាញ់មួយណាយកមួយនឹង ចឹងហ៎មកវិញ ពេលខ្លះមកមិញដាក់ពោក្រាស់ក្រាស់ អឺ យេ OK តោះអញ្ចឹងអ្នកប៉ាន់ម្សៅឃើញតែមួយទេលេខបរិយអុកខ្លួនឯងមួយទំហឹងបណ្ដោយណា OK តោះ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 អេសត្វតអ្នកហែងតោះទៀតទៀតទៀតជាមួយរក្សាវិញតោះអាយ៉ាអាយ៉ាមានអត់មកទៅមានអត់រក្សា អត់អឺ មានអត់ មានអឺមានចាក់បាយចឹង មាន OK មាន OK តោះចឹងរក្សាបានរង្វាន់ទៀតហើយ អឺនៅសល់តែម៉ាទេសរសៃតារាទឹកភ្នែកទៅផាត្រូវដូចបរិយហើយ តោះ បរិយទៅមកបរិយ អាយ៉ាដូចទឹកពណ៌សមកទេនេះពណ៌ស OK តើទឹកពណ៌សតើចាំមើលធានីតើធានីឈប់ធានីអុកមកចាំមើលមើលបបរិយលេចដាក់មួយទំហឹងទៅមើលបែរមកមិនដែរអឺបែរអឺ លេចាប់ OK តោះ ចង់ចាប់ តារាទឹកភ្នែក អឺនេះចង់ចាប់បាន ហើយអា ស្វាស្លាញ់ពើភីងយកពើភីង តោះអេ OK មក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 ឲ្យមកជិលមកវិញឲ្យមកជិលមកវិញតោះតោះមើលមើលសំផស្សតោះ ចាំតិច មួយ ចាំរុញហើយ អត់រុញទេតើធ្វើខ្លួនឯងតើធ្វើខ្លួនឯងតើមួយពីរធ្វើដូចបរិយហ៎ រុញ តើនេះគេចាប់ចរុញឡើយតើនេះគេចាប់ចរុញឡើយតើមួយ គុំយូរហ្នឹង ពីរ 3 បី អឺ អូយដល់កឲ្យបានទៅឲ្យរសាស្គាត់តើចឹងអី OK តោះអញ្ចឹងអស់នៅ អស់ហើយ អស់ហើយអស់លេខមកគ្រប់គ្នាហី លេខហើយ OK ណាគេឈ្នះខ្លះ ញ៉ាំ នេះសិនអ្នកឈ្នះពួកយើងខ្លាំងខ្លាំងមែនចាក់ដូចមើលឃើញមកឥឡូវសល់ប៉ុន្មានទៀតមើលម៉ាក់មីងចាក់មួយមើលអឺម៉ាក់មីងចាក់មួយមើលចង់ដឹងតរក្សាអឺចេះផាថតអីម៉ាក់មីងតិចយកមើលម៉ាក់មីងចាក់ក្នុងនឹងមានសល់3ប៉យមកញ៉ សក់បី តោះ អត់មានបានខ្សែទេ សល់3ម៉ាក់មីងចាក់នេះតើអានេះដឹងអត់ទេនេះចង់ពួកយើងឆ្លាតមើលមែនអត់ នេះក៏អត់ នេះក៏អត់ដែរពួកយើងមើលមើលដឹងមើល អត់ដែរ មើលមែន ស្រាដាក់ពោះ មែនដោយសារតែពេញប៉ោងខំអីមកមានយកពោះធ្ងន់ធ្ងន់ឲ្យពួកយើងបាក់មើលបាទ okay តោះហ្គេមយើងបានបញ្ចប់នៅ បាទជាប់បាទ okay តោះ bye bye hot dog ជប៉ុន Lucky មាន3រសជាតិមួយនេះរសជាតិ hot pot មួយនេះរសជាតិប៉ោតនិងមួយនេះ hot dog Lucky ទើបតែចេញថ្មីថ្មី គឺរសជាតិត្រីហិល hot dog ជប៉ុន Lucky រាងខ្លីតែខ្លឹមឆ្ងាញ់ហើយធំទៀតជាអាហារសម្រន់ដែលងាយស្រួលញ៉ាំញ៉ាំជាមួយបាយក៏បានញ៉ាំជាមួយមីក៏បានជាពិសេសហ่ะដាក់ជាមួយស៊ុបរឹតតែត្រូវអឺ hot dog ជប៉ុន Lucky រសជាតិ hot pot នេះហ่ะឈ្ងុយស៊ុប hot pot ពិតពិតចំណែកឯរសជាតិពោតនេះវិញណាមានលេខក្របពោតក្រហមនៅក្នុងនឹងទៀតអឺចំណែកឯរសជាតិត្រីហិលនេះវិញណារឹតតែឆ្ងាញ់សំខាន់មួយដើមតែ500រៀលទេ hot dog ជប៉ុន Lucky ឈ្ងុយឆ្ងាញ់បើបងប្អូនចង់ញ៉ាំណាទៅរកទិញតាមតូបលក់ចាប់ហួយទៅ